អាមិតក្បត់សង្សារផិតចិត្តខ្មៅអេអេអេអារម្មណ៍ខ្ញុំពេលនេះវាកំពុងតែវល់វល់វល់គិតទៅគិតយ៉ាងណាក៏នៅតែគិតមិនយល់ខំស្រែកសួរទេវតាក៏ព្រោះតែក្នុងចិត្តនៅតែឆ្ងល់ថាហេតុអ្វីជីវិតខ្ញុំពោរពេញទៅដោយទុកកង្វល់ខំព្យាយាមបំភ្លេចណាស់ដែរប៉ុន្តែមិនបានផលគូក្បាលវង្វេងវង្វាន់ត្រឡប់ត្រលឹងជ្របោកជ្របោកហើយព្យាយាមបំភ្លេចម្ដងមិនតិចមិនហ៊ានតក់ក្រហល់តែនៅបំភ្លេចមិនបានពេលឃើញអនុស្សាវរីយ៍បន្សល់អាមិត្តក្បត់សង្សារផិតចិត្តខ្មៅស្គាល់វាយូរដែរហើយប៉ុន្តែមិនដែលស្គាល់ពីក្រយៅអាមិត្តក្បត់សង្សារផិតចិត្តខ្មៅខំទុកចិត្តហេតុអ្វីក៏ពិតធ្វើឲ្យបែរដូចខ្ញុំមានដំបៅចងចាំទាំងអស់រឿងកន្លងដែលបងធ្លាប់សាងជាមួយស្រីអូនជាអ្នកខុសបងអ្នកសុំទោសហើយហូរទឹកភ្នែករៀងរាល់ថ្ងៃអូនលួចក្បត់បងច្រើនដងប៉ុន្តែបងធ្វើដូចជាមិនអីចុងក្រោយអូននៅមិនយល់ចិត្តលួចថប់ទៅធាក់ទៅនឹងអ្នកថ្មីបាត់អ្នកដតីអ្នកដតីបងមិនលើកយកនិយាយទេប៉ុន្តែម្នាក់នឹងជាអ្នកណាឆ្កែអូនឯងនឹងច្បាស់ជាងគេវាជាមិត្តភក្តិរបស់បងអូនឯងក៏ធ្លាប់ជួបដែរចុះហេតុអ្វីមាសមេអូននៅតែខំលួចតាក់ទងវាអាមិត្តក៏ក្បត់សង្សារក៏ផិតគិតទៅវាសែនឈឺចាប់ពេលខ្លះគិតខ្លីចង់ទាញកំភ្លើងមកធ្វើអត្តឃាតឲ្យស្លាប់ឈឺចាប់ឈឺចាប់មិនដឹងទៅប្រាប់អ្នកណាទេតើហេតុអ្វីជីវិតខ្ញុំវាកម្មខកគេអាមិត្តក្បត់សង្សារផិតចិត្តខ្មៅខ្មៅស្គាល់វាយូរដែរហើយប៉ុន្តែមិនដែលស្គាល់ពីក្រយៅអាមិត្តក្បត់សង្សារផិតចិត្តខ្មៅខំទុកចិត្តហេតុអ្វីក៏ពិតធ្វើឲ្យបែរដូចខ្ញុំមានដំបៅបងដឹងថាពេលនេះអូនកំពុងគេងអោបគេភ្លៀងត្រជាក់ចាំស្ដាប់នៅបទចម្រៀងបងប្រឹងទៅសេដាក់ព្រោះអូនចង់ដឹងខ្លាំងណាស់មានតាក់តងនឹងអូនដែរទេអូខេមាសមេអូនចាំស្ដាប់បងនឹងរៀបរាប់តែរ៉ាប់អូនលួចក្បត់បងទៅយកអ្នកថ្មីអូនឯងថាបងមិនអីប៉ុន្តែបងចង់សួរមួយសំណួរខ្លួនឯងជាប្រុសឬមួយក៏ស្រីក្បត់បងទៅយកគេហើយធ្វើចរិតអញ្ញាអញ្ញៃបន្សល់ឈ្មោះអតិតជាស្រីផិតហើយក៏ជាស្រីការក្រែងអាមិត្តក្បត់សង្សារផិតចិត្តខ្មៅស្គាល់វាយូរដែរហើយប៉ុន្តែមិនដែលស្គាល់ពីក្រយៅអាមិត្តក្បត់សង្សារផិតចិត្តខ្មៅខំទុកចិត្តហេតុអ្វីក៏ពិតធ្វើឲ្យបែរដូចខ្ញុំមានដំបៅអាមិត្តក្បត់ស៊ីសង្សារអញឆៅចារឹកចាអញពីក្រោយខ្នងហើយយកឈើមករុករើដំបៅហើយចូលម្នាក់មកអញខោក្បាលឯងញើបាត់ខ្លៅទីកោឲ្យពីរអ្នកចូលម្នាក់ទុយគួនមកចាំអញវត្តមកផ្ដៅកយៅឯងកយៅឆ្កែកយៅថោកតដែលតដែលថោកទួខំកែប៉ុន្មានដងប៉ុន្តែនៅកត់ទុយឆ្កែបើក្រៅពីស្រីកាកៃក៏គ្មានអ្នកណាយកឯងដែរក៏ព្រោះតែឯងចរិតឆ្កែកែមិនឡើងដល់អបទីអាមិត្តក្បត់សង្សារផិតចិត្តខ្មៅស្គាល់វាយូរដែរហើយប៉ុន្តែមិនដែលស្គាល់ពីក្រយៅអាមិត្តក្បត់សង្សារផិតចិត្តខ្មៅ
ខំទុកចិត្តហេតុអ្វីក៏ផិតធ្វើឲ្យបែរដូចខ្ញុំមានដំបៅ Smart Talk